ខ្ញុំបាទលេងណាវត្រាសូមគោរពលើកដៃសំពះពុកម៉ែបងប្អូនទាំងអស់ក្នុងនិងក្រៅប្រទេសបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលបានលុបចោលគម្រោងអភិវឌ្ឍន៍តំបន់ត្រណប់ភ្នំតាម៉ៅភ្លៀមនិងបញ្ជាឲ្យផ្អាកក្រុមហ៊ុនបានផ្អាកសកម្មភាពទាំងអស់ក្នុងពេលភ្លៀមភ្លៀមនោះតាមការណែនាំរបស់មេបញ្ជាការបញ្ជាការដ្ឋានអង្គរៈឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីងមិនហៀងដោយក្រុមហ៊ុនបានបញ្ជូនគ្រឿងចាក់សរុប113គ្រឿងដោយការយកចិត្តទុកដាក់និងសស័កសស្រាំទាំងយប់ទាំងថ្ងៃក្នុងការងារសម្អាតនិងដាំដុះថ្ងៃទី16ក្រុមហ៊ុនបានទទួលប័ណ្ណបញ្ជាពីរាជរដ្ឋាភិបាលថ្មីបន្ថែមទៀតដាំដុះថែទាំនិងរៀបចំឲ្យទៅជាឧស្សាហជាតិក្រុមហ៊ុនសូមទទួលខុសត្រូវតាមប័ណ្ណបញ្ជាទាំងស្រុងរបស់ប្រមុខរាជរដ្ឋាភិបាលអ្វីដែលក្រុមហ៊ុនបានធ្វើក្រុមហ៊ុនត្រូវតែទទួលខុសត្រូវទាំងអស់ឆ្លៀតឱកាសនេះដែរខ្ញុំសូមបំភ្លឺសាច់រឿងនិងគោលបំណងខ្លះខ្លះមុនពេលប្រមុខរាជរដ្ឋាភិបាលបានលុបជូនពុកម៉ែបងប្អូនឲ្យបានជ្រាបក្រុមហ៊ុនទទួលសិទ្ធិក្នុងការវិនិយោគគោលបំណងនោះគឺឲ្យបងប្អូនមិនទាន់មានលំនៅឋានអាចទិញគម្រោងនេះបង់ត្រឹម30ដុល្លារទៅ60ដុល្លារក្នុងមួយខែដែលបញ្ចុះតម្លៃរហូត 61% ផ្ដល់ជូនប្រជាពលរដ្ឋទូទាំងប្រទេសអាចមានឱកាសមានលំនៅឋានទាំងអស់គ្នានិងបង្កើតសួនឧស្សាហកម្មតំបន់ទេសចរផ្លូវទឹកភ្លើងដែលនៅជិតប្រលានយន្តហោះអន្តរជាតិថ្មីផ្ដល់ឱកាសឲ្យបងប្អូនទទួលបានផលចំណេញពីក្រុមហ៊ុនហេតុផលទាំងនេះទើបស្ថាប័នពាក់ព័ន្ធនិងរាជរដ្ឋាភិបាលសម្រេចឲ្យអភិវឌ្ឍដោយគិតលើប្រយោជន៍ជាតិជាធំកន្លងមកមានមតិមួយចំនួនតែងតែបំភ្លឺការពិតថាខ្ញុំកាប់ឈើលោកថាខ្ញុំមកពីនេះខ្ញុំមកពីនោះធ្វើការនេះធ្វើការនោះធ្វើឲ្យអ្នកនេះធ្វើឲ្យអ្នកនោះវាជាការលៀបពណ៌ដ៏សាហាវខ្ញុំសូមផ្ដល់ប្រវត្តិខ្លះៗជូនពុកម៉ែបងប្អូនឲ្យបានស្គាល់នឹងប្រវត្តិរបស់ខ្ញុំខ្ញុំចាប់កំណើតនៅភូមិត្រពាំងសាលាឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងដែលមានឪពុកឈ្មោះឡុងយឿនមុខរបរជាអ្នករែងដីម្ដាយឈ្មោះប៉ែនងឿនបានស្លាប់ចោលនៅពេលដែលខ្ញុំបានទៅធ្វើការនៅពលកោកូរ៉េបាន2ឆ្នាំបងប្អូនខ្ញុំមាន5នាក់គ្រួសារខ្ញុំក្ររហូតរកបាយហូបមិនគ្រប់ចំណែកខ្ញុំជួយរែងដីឪពុកតាំងពីអាយុ12ឆ្នាំដើម្បីដោះស្រាយការហូបចុកហើយក៏មិនមានឱកាសទទួលបានការអប់រំខ្ពស់នោះដែរមកដល់ពេលនេះខ្ញុំមានជីវភាពសមរម្យខ្ញុំតែងតែបរិច្ចាគលះបង់ជួយសង្គមជួយអ្នកជំនាញខ្លួនខ្ញុំមិនដែលមានចេតនាណាមួយធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិឡើយខ្ញុំពិតជាពិបាកបន្តទទួលយកការចោទប្រកាន់ដែលជាការចោទប្រកាន់ដ៏អាក្រក់បំផុតក្រុមហ៊ុនមានបុគ្គលិករាប់ពាន់នាក់បុគ្គលិកមានប្រពន្ធមានកូនមានម្ដាយឪពុកដែលគាត់បានចំណូលពីក្រុមហ៊ុនដើម្បីផ្គត់ផ្គង់គ្រួសារទាំងស្រុងក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំក្រុមហ៊ុនខ្ញុំមិនអាចអោបដៃឈើមើលការប៉ះពាល់និងបង្កការលំបាកដល់អង្គភាពក្រុមហ៊ុនទាំងមូលឡើយវាអយុត្តិធម៌ណាស់ចំពោះខ្ញុំដែលជាយុវជនម្នាក់និងបុគ្គលិកក្រុមហ៊ុនទាំងមូលតែងតែប្រឹងប្រែងជួយសង្គមលះបង់គ្រប់បែបយ៉ាងហើយទទួលបានមកវិញនូវការប្រមាថនិងការចោទប្រកាន់ដ៏អាក្រក់នេះជាការឈឺចាប់បំផុតទោះបីរឿងនេះមិនទាន់មិនមែនជាការពិតមិនទាន់ឈានទៅដល់ការអនុវត្តផ្លូវច្បាប់ណាមួយក៏ដោយប៉ុន្តែវាជាការលៀបពណ៌ដ៏អាក្រក់ជាការបំផ្លាញកិត្តិយសរបស់ខ្ញុំក្រុមគ្រួសារនិងក្រុមហ៊ុនខ្ញុំខ្ញុំសូមបដិសេធ3ចំណុចនិងមិនបន្តឲ្យបងប្អូនចោទប្រកាន់ទៀតឡើយ1ចោទប្រកាន់ថាខ្ញុំកាប់ឈើលក់ប្រសិនបើស៊ើបអង្កេតសិក្សាឃើញថាខ្ញុំលក់ឈើ1មីលីម៉ែត្រខ្ញុំសុកចិត្តដើរចូលគុក2
ចោទប្រកាន់ថាខ្ញុំលាងលុយកខ្វក់ជាការចោទប្រកាន់ស្មើនឹងបទឧក្រិដ្ឋអន្តរជាតិដ៏អាក្រក់3ចោទប្រកាន់មានអ្នកនៅពីក្រោយចាប់ពីពេលនេះតទៅបងប្អូនដែលចោទប្រកាន់ដោយគ្មានមូលហេតុដោយគ្មានភ័ស្តុតាងធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុនធ្ងន់ធ្ងរនោះក្រុមហ៊ុនមិនអាចនៅស្ងៀមឡើយហើយអ្វីដែលខ្ញុំបានធ្វើខ្ញុំទទួលអ្វីដែលខ្ញុំមិនបានធ្វើខ្ញុំមិនទទួលព្រោះខ្ញុំមានកាតព្វកិច្ចថែទាំទទួលខុសត្រូវជោគវាសនាបុគ្គលិករាប់ពាន់នាក់ចុងក្រោយខ្ញុំសូមអភ័យទោសនៅពាក្យសម្ដីលើសលួសណាមួយចំពោះពុកម៉ែបងប្អូនខ្ញុំបាទសូមលើកដៃសំពះគោរពលា